អូនហើយខ្ញុំចង់សុំច្បាប់អង្គទៅសក់2ថ្ងៃអត់ទៅអីដោយសារប៉ាខ្ញុំគាត់ឈឺធ្ងន់ហើយដល់សម្រាប់នៅប៉ែតអូនអញ្ចឹងចាអូអញ្ចឹងទៅចុះចុះបន្តែបានអីជិះទៅនោះអឡានគេមកយកនៅផ្លូវធំមកអូនអូតោះតោះតោះចាំអង្គឲ្យលុយខ្លះខ្លះទៀតណាតែអង្គខ្ញុំផ្ដាំមកអង្គប្រាប់អង្គប្រែផងដោយសារគាត់អត់ទាន់ភ្ញាក់ខ្ញុំហ៊ានតាអូយប្រាប់ទៅទៅអីទៅទៅទៅមិនបាច់ឲ្យគេដឹងទេចាំអង្គយកទៅទៅបងហ่าស្រីនឹងមកគូម៉ាងអូមិនដឹងមកគូម៉ាងទេអាប្រែគេអ្នកទិញមកតែមិនថ្លៃទេដឹងយ៉ាងច្រើន100ជាងហី100ឯងមិនថ្លៃទៀត100ថ្លៃដែរហ្នឹងនិយាយចឹងដល់អខេអវិតាអវិតាទៅណាអូអវិតាបាទគេសុំច្បាប់2ថ្ងៃថាទៅមើលឪពុកឈឺឪពុកឈឺសុំច្បាប់2ថ្ងៃហ្នឹងហើយអូយមើលមិនអញ្ចាឲ្យគ្នានៅមួយអាទិត្យអីទៅក៏ប្រញាប់ឲ្យមកធ្វើអីអូយគាត់ណាសុំ2ថ្ងៃហ្នឹងបងដែរទងវល់វែកពេញហ្នឹងហើយទៅរំសុំដល់មួយអាទិត្យទៀតងាប់ហើយដាច់ខ្យល់ហើយកាយក្នុងផ្ទះច្រើនណាអូមែនតាខ្ញុំមានណាត់គេមកនៅជាមួយពី2ថ្ងៃទៀតខ្ញុំទៅយកមកនៅជាមួយហើយបើថាមកនេះទេយកមកនៅនេះសិនមកពី2ថ្ងៃទៅជួយបងឯងទៅអីហ្នឹងបាទស្រីប្រុសស្រីអូយស្រីទៀតហើយតែយកស្រីមកហ្នឹងគឺគេចមិនផុតពីដៃអាហ្នឹងបងប្រាប់ចិត្តជាមួយអាហ្នឹងវាចូលជិបជប់ជាមួយគេហ្នឹងអញឯងថ្ងៃហ្នឹងឥឡូវខ្ញុំធានាមួយហ្នឹងគឺអាប្រែកវាអត់ហ៊ាននេះអីអត់ហ៊ានមែនទេអេច្បាស់អត់ច្បាស់វាមិនហ៊ានទេជឿខ្ញុំអត់ទៀតទៅអូបងសួរបងមកណាគេអូនខ្ញុំមកនៅនឹងហ៎មកនៅនឹងចានេះយកអាវមកហើយពីណាគេអនុញ្ញាតឲ្យមកអូនច្រឡំផ្ទះអីអត់ទេពូឲ្យខ្ញុំមកនឹងពូណាពូឈ្មោះពូរោពូរោចាពូរោផ្ទះគាត់នៅណានៅតើគាត់មិនលេងផ្ទះម៉ែខ្ញុំតើហើយយើងអីមកហៅអ្នកមកនៅជាមួយមាត់ជុលអត់ទេគាត់ប្រាប់ខ្ញុំច្បាស់ណាថាឲ្យខ្ញុំយកអាវមកនៅនឹងពូពូអ่ะអត់យល់មិនពូហៅអ្នកមកនៅជាមួយមកនៅផ្ទះខ្ញុំបើយត់ជុលអ្នកណាបងមិនសួរអើយលើកឡើងថ្លៃព្រះមួយនឹងអញយកមកឲ្យនៅជាមួយម៉ែឯងសិនអាយើងមានអវិតាមួយទេហើយគាត់មកមួយទៀតអីព្រួយឯងអត់ដឹងទេអវិតាវាសុំច្បាប់ទៅស្រុកពី2ថ្ងៃទេនេះមិនមែនទៅស្រុកទៅឪពុកវាឈឺសុំទៅព្រឹកមិញនឹងអញ្ចឹងអើហើយច្បាច់តែពី2ថ្ងៃច្បាច់ហើយមកនៅជំនួសហើយអីទៅអីមិនឆ្ងល់ដែរម៉ែឯងល្អូថាគាត់ប្របាកណាអត់អវិតាទៅគាត់ប្របាកធ្វើការងារណាតែយើងជិតអង្គរហូបណាថាម៉េចអង្គរឃើញគ្នាមានធំថាគ្នាស៊ីច្រើនអូយ៉ាវាមិនដាល់ក្រងស៊ីនឹងទេមកមកមកគួយមកចូលមកប៉ុណ្ណាណៃទេហ្មងនេះចាំទៅទិញអូវិជថែមកអស់ហ្នឹងហ្នឹងហើយហើយបើថាទិញទេទិញតែកំប៉ុងទិញតែដបមកអូចិត្តអស់ទេឡើយខ្ញុំទំទិញមកខ្ញុំថាទុកញ៉ាំខ្លួនឯងសោះនេះចុះម៉ែក៏ញ៉ាំពូឯងក៏ញ៉ាំហ្នឹងញ៉ាំទាំងអស់គ្នាហ្នឹងហើយញ៉ាំហើយនេះអឺកំបដបហើយនឹងកំបកំប៉ុងនៅណាម៉ែទុកខ្ញុំយកទៅឲ្យអីកំបដបនឹងកំបកំប៉ុងតែឈូបអូវិជហ្នឹងមួយណាក៏បានដែរ12កម្រោបដបនិងកវលកប៉ុងនោះដូរបានសម្បត្តិ1សម្បត្តិតាទៅចូលរួមការប្រគំតន្ត្រី OH Splash Fest 2024ជាការប្រគំតន្ត្រីបែបយុវវ័យដ៏ធំដំបូងគេនៅប្រទេសកម្ពុជារបស់យើងហើយនៅធ្វើនៅណានៅសួនទឹកកដាស៊ីធីវត្តភ័ក្រយើងនេះហ្នឹងបាទហើយគេចាប់ដាំដូរយកសម្បត្តិហ្នឹងថ្ងៃណាដល់ថ្ងៃដូរសម្បត្តិដើម្បីចូលលេងថ្ងៃ8ដល់ថ្ងៃ30មិថុនាបើមិនអញ្ចឹងទេទៅបដូរដើម្បីចូលមើលព្រឹត្តិការណ៍ប្រគំតន្ត្រីហ្នឹងមកថ្ងៃ13ខែកក្កដាឯងខនសឺតហ្នឹងបាទគេមានតារាចម្រៀងល្បីល្បីគេមាន DJ ចាក់លេងរំសប្បាយលេងទឹកអីចឹងណាបាទហើយគេមានលេងហ្គេមជាច្រើនទៀតដើម្បីឈ្នះរង្វាន់ហើយប្រហែលពូវិញទៅលេងបានដែរបាននឹងអីនេះចាំម៉ាក់ក៏បានអត់បានអូដល់ដែរអូខេជុលមួយហេឡើងទៅយកខ្សែសាក់ថ្មនឹងបន្ទុកម៉ាក់តិចមើលចាំពីទៀតម៉ាក់ខ្ញុំឡើងចុះឡើងចុះចុកជើងហ៎អាចុកជើងក៏ចុកជើងតែតិចទៀតបើឡើងយកឲ្យម៉ាក់ផងលឿនហ៎បាទមកបងអេអេអេជួយអីជួយម៉ាសាជើងម៉ាសាជើងណាគេបើខ្ញុំលើតែបងឯងជួយជើងឯងចុកជើងឯងអេអត់ទេចាំខ្ញុំប្រើសិនចាំធ្វើអ្វីក៏ដោយខ្ញុំប្រាប់ណានៅផ្ទះហ្នឹង
បើខ្ញុំអត់ប្រើកុំធ្វើការងារប៉ុណ្ណឹងចាំបាច់ប្រើអីបងខ្ញុំធ្លាប់នៅកន្លែងម៉ាសា2ឆ្នាំមកធ្លាប់នៅកន្លែងម៉ាសាទៀតចានេះគេឲ្យធ្វើដែរអញ្ចឹងបាត់ពិសោធន៍ខ្ញុំពេញបឹក2ឆ្នាំអត់ទេការប៉ះពាល់លើរូបរាងកាយខ្ញុំសុំប្រាប់ណាបើខ្ញុំប្រើចាំធ្វើបើខ្ញុំអត់ប្រើដាច់ខាតកុំមកប៉ះពាល់ខ្ញុំណាបងឯងដូចមិនជិះដូចធុងរើអង្គខ្ញុំហ៎បងទេទេទៅទៅធ្វើការងារអីផ្សេងការងារច្រើនណាការងារផ្ទះថ្ងៃអីកុំប៉ះខ្ញុំទៅទៅបងតិចយើងសាក់តិចអត់ទេអត់ទេកុំបងគួយបាច់គួយច្បាច់បាក់ឆ្អឹងជើងខ្ញុំទៅខ្ញុំចេះស្មាតមិនបាច់ទេទៅអីស្អីគេលឺសូលោឡាលោឡាកោកកោកណាមិនដឹងតែនិយាយតែណាអ្នកដែលប្រូហាមមិនដឹងឈ្មោះគេអាឆាឆាយមិនចោះប្រាប់អាឆាឆាយហ្នឹងចង់និយាយថាបន្ទប់ខ្ញុំហាមផ្ដាច់ក៏ដល់ចូលនិយាយហើយអូចាអានេះតាមនេះក៏ចូលបានអាវិតាចូលបានអាវិតានៅជាមួយយើងយូរហើយនេះតែមកនៅយើងមិនតស្វាចិត្តស្វាខាងក៏បោះស្វាក៏លុកលៀតផ្ទះយើងចុងកាវាត្រូវចេញចូលតែយកក៏អាបោកតបោកផ្ទះបោកអីហ្នឹងបាច់គេអាបោកក៏ខ្ញុំចេញដាក់ធ្លាក់យកម្ដងនៅមុខបន្ទប់មិនបាច់ទេបើអាវិតាសិតឲ្យចូលយកដល់ក្នុងបន្ទប់ចេះគឺពីអាវិតារហូតដល់ម៉ែខ្ញុំប្រាប់បែបចឹងទៅនេះមិនញ៉ោហេមកច្បាច់ជើងខ្ញុំមិនភ័យយងងជាពិសេសរឿងប៉ះពាល់លើរូបរាងកាយខ្ញុំកុំឲ្យញ៉ាយញ៉ាយហើយប៉ះពាល់លើរូបរាងកាយហ្នឹងក៏វាពិសេសពិសាលខ្លាំងម៉េចប្រុសសោះហ្នឹង